មើលកូនលាយាយទូតឲ្យស្អាតមើលចាអូយចេះមែនវើយចាកូនពេជ្រទៅរៀនណាពេជ្រទៅរៀនណាកូនណាអឺតោះមក OK បានហើយតោះ ចាជំរាបសួរចាថ្ងៃនេះមកគេត្រឡប់មកពីអឺ Yay! មុនទៅរៀនគេជំរាបលាអ្នកផ្ទះជំរាបលាម៉ាមីទៅសាលារៀនចេះហើយឥឡូវហ៎សន្លក់យើងទៀតណាឃើញទេអើយអានេះតាមផ្លូវចារៀបចំព្រឹកមិញគេងើបលឿនណាម៉ោង6កន្លះគេងើបគេលេងមកស្ទុះចឹងទៅក៏មួយទឹកមួយអីស្លៀកពាក់ទៅរៀនហើយបានញ៉ាំបបរញ៉ាំក្រូចច្របាច់ ចាហើយក៏រៀបចំអាហារពេលព្រឹកព្រឹកឡើងចឹងខ្ញុំដាក់បបរខ្ញុំដាក់ម្ហូបត្រីចៀនមានអីចឹងទៅ មានពងទាចៀនជាមួយនឹងជីពៅចាហើយផ្លែឈើមានចេកហើយដាក់ទឹកដាក់អីឲ្យយ៉ាងណាមានយ៉ាអ៊ូយ៉ាអ៊ូខ្ញុំដាក់ផឹកឡើងឬក៏ថ្ងៃមួយថ្ងៃចឹងឲ្យគាត់ញ៉ាំមួយកំប៉ុងឬពីរកំប៉ុងទៅតាមការបត់ជើងរបស់គាត់មកអីគាត់ អឺបត់ជើងក្តៀនអញ្ចឹងអាចឲ្យញ៉ាំយ៉ាអ៊ូទៅគឺបត់ជើងស្រួលវិញអានេះតាមផ្លូវហ្នឹងឯងជិះតាមផ្លូវទៅសាលាមានឆ្កែឆ្វាត់ឆ្វែងនេះឆ្កែហ្នឹងសង្ស័យហ៎ចេះតែឆ្លងខ្នល់ផ្ដេសផ្ដាផ្លូវហ្នឹងតាមពិតទៅថ្ងៃបន្តិចឡានបលឿនលឿនណាហើយនឹងជិះតាមផ្លូវឲ្យមើលទេសភាពអូយឮសូរសលេងចាប់យំអីណា ដាក់ឲ្យលឺសលេងចាប់យំតិចទៅនឹងមានអីគាត់ឲ្យមើលទេសភាពថ្ងៃហ្នឹងគេមកលេងបនអុំទូកវិញគេចូលរៀនគេអត់ងាកងក់ទេគេញ៉ាំអីគេសប្បាយគេងើបពីគេងឥឡូវចេះហ่ะអូនពេជ្រឥឡូវគាត់អាយុ3ឆ្នាំជាងហើយចាមកដល់ផ្ទះវិញប៉ុណ្ណឹង bye bye.